ចិត្តសាស្ត្រនៃការធ្វើអារម្មណ៍ឲ្យនឹងណោតែមានអ្នកណាដែលចង់មានអារម្មណ៍ភ័យខ្លាចមានចិត្តឆេវឆាវដែលជាកត្តាបំផ្លាញកេរ្តិ៍ឈ្មោះកិត្តិយសអនាគតនិងក្តីសុខរបស់ខ្លួនឯងនោះប៉ុន្តែពេលខ្លះយើងព្យាយាមហើយតែយើងមិនទាន់ធ្វើវាបានគឺដោយសារតែមានសម្ពាធជាច្រើននៅខាងក្រៅដែលបានទម្លាក់មកក្នុងជីវិតរបស់យើងហើយពេលខ្លះយើងព្យាយាមខ្លាំងមែនទែនដើម្បីទប់អារម្មណ៍របស់យើងមិនឲ្យផ្ទុះចេញមកក្រៅប៉ុន្តែការរក្សាចិត្តឲ្យនឹងណោនេះវាមិនមែនគ្រាន់តែជាការខិតខំទប់អារម្មណ៍មិនឲ្យផ្ទុះចេញមកក្រៅប៉ុណ្ណោះទេតែវាជាសិល្បៈដ៏ខ្ពស់បំផុតមួយនៃការដឹកនាំខ្លួនឯងឲ្យឆ្លងកាត់រាល់ព្យុះភ្លៀងនៃជីវិតដោយភាពឆ្លៀសវៃនិងមានសន្តិភាពផ្លូវចិត្តផងដែរនៅក្នុងវីដេអូនេះយើងនឹងបង្ហាញពីទស្សនវិជ្ជាចំនួន61ដែលនឹងបង្រៀនយើងឲ្យចេះបែងចែកយ៉ាងច្បាស់លាស់រវាងកត្តាខាងក្រៅដែលយើងមិនអាចគ្រប់គ្រងបាននិងកត្តាខាងក្នុងដែលជាទំនួលខុសត្រូវរបស់យើងដើម្បីកុំឲ្យយើងក្លាយជាទាសករនៃស្ថានភាពឬពាក្យសម្ដីរបស់អ្នកដទៃភាពរឹងមាំពិតប្រាកដគឺការចេញពីការយល់ដឹងពីឫសគល់នៃទុក្ខសោកហើយហ៊ានលែងចោលនៅសម្ពាយចិត្តដែលមិនចាំបាច់ដើម្បីបើកផ្លូវឲ្យបញ្ញាដើរតួនាទីជាអ្នកដោះស្រាយបញ្ហាជំនួសឲ្យកំហឹងឬភាពភ័យខ្លាចនៅពេលដែលចិត្តរបស់យើងមានភាពនឹងនររឹងមាំហើយនោះបើទោះបីជាឧបសគ្គធំប៉ុណ្ណាក៏ដោយក៏វាមិនអាចអង្រួនក្តីសុខនៃភាពនឹងនររបស់យើងបានឡើយព្រោះយើងមានយុទ្ធការនៃសតិស្មារតីដែលជួយទប់លំនឹងមិនឲ្យរលកជីវិតបោកបក់លិចលង់បាននោះឡើយហេតុនេះការវឹកហាត់ធ្វើចិត្តឲ្យស្ងប់នេះគឺជាគន្លឹះមាសនៃជីវិតដែលជួយឲ្យមនុស្សម្នាក់អាចរកឃើញពន្លឺនៃសុភមង្គលពិតប្រាកដដោយមិនចាំបាច់ពឹងផ្អែកទៅលើការប្រែប្រួលនៃពិភពលោកខាងក្រៅនោះឡើយឥឡូវកុំឲ្យខាតពេលវេលាយូរតើយើងទៅស្ដាប់ទាំងអស់គ្នាទី1ការធ្វើចិត្តឲ្យនឹងណមិនមែនជារឿងដែលលំបាកទេប៉ុន្តែអ្វីដែលលំបាកនោះគឺយើងមិនព្រមចាប់ផ្ដើមរៀនគ្រប់គ្រងខ្លួនឯងភាពស្ងប់សុខនៃផ្លូវចិត្តមិនមែនជារតនសម្បត្តិដែលស្ថិតនៅលើកំពូលភ្នំដ៏ខ្ពស់ដែលពិបាកនឹងទៅដល់នោះទេប៉ុន្តែវាស្ថិតនៅត្រឹមការសម្រេចចិត្តរបស់យើងក្នុងការចាប់ផ្ដើមវឹកហាត់វាតែប៉ុណ្ណោះឧបសគ្គពិតប្រាកដដែលរារាំងយើងមិនឲ្យមានចិត្តនឹងណមិនមែនមកពីភាពវឹកវរនៃពិភពខាងក្រៅឡើយតែវាចាប់ផ្ដើមពីភាពរារែកនិងការមិនព្រមទទួលស្គាល់ថាយើងគឺជាម្ចាស់នៃអារម្មណ៍របស់ខ្លួនឯងនៅពេលដែលយើងបដិសេធមិនព្រមចាប់ផ្ដើមរៀនគ្រប់គ្រងខ្លួនឯងយើងកំពុងតែបណ្ដោយឲ្យចិត្តរបស់យើងប្រៀបបានទៅនឹងទូកដែលគ្មានអ្នកចែវរត់សត្វអណ្ដែតទៅតាមរលកនៃកំហឹងនិងការលោភលន់ដោយគ្មានទិសដៅនោះឡើយការគ្រប់គ្រងចិត្តវានឹងคล้ายទៅជារឿងដ៏សាមញ្ញបំផុតនៅពេលដែលយើងហ៊ានយកឈ្នះទៅលើទម្លាប់នៃការបណ្តែតបណ្ដោយខ្លួនហើយចាប់ផ្ដើមអនុវត្តវិន័យទៅលើការគិតរបស់យើងចាប់ពីវិនាទីនេះតទៅដូច្នេះភាពលំបាកមិនមែនស្ថិតនៅលើវិធីសាស្ត្រនៃការស្វែងរកសេចក្តីស្ងប់សុខនោះទេតែវាស្ថិតនៅលើការតស៊ូប្រឆាំងនៃភាពខ្ជិលច្រអូសនិងលេសមួយចំនួនដែលមាននៅក្នុងចិត្តរបស់យើងដែលយើងមិនព្រមចាប់ផ្ដើមអនុវត្ត2នៅពេលដែលអ្នករៀនគ្រប់គ្រងការប្រតិកម្មរបស់អ្នកចំពោះរឿងណាដែលអ្នកមិនអាចគ្រប់គ្រងបាននោះហើយគឺជាពេលដែលអ្នកមានអំណាចទៅលើជីវិតរបស់ខ្លួនឯងពិភពលោកខាងក្រៅគឺពោពេញទៅដោយរឿងរ៉ាវរាប់ម៉ឺនចម្ពោះដែលយើងមិនអាចកំណត់បានឡើយដូចជាអាកាសធាតុអត្តចរិតរបស់អ្នកដទៃឬព្រឹត្តិការណ៍ចៃដន្យជាដើមប្រសិនបើយើងយកចិត្តទុកដាក់ចងខ្លួនឯងជាប់ទៅនឹងការផ្លាស់ប្ដូរនៃរឿងទាំងនោះយើងនឹងជួបតែភាពនឿយហត់និងការខកចិត្តមិនចេះចប់អំណាចតែមួយគត់ដែលជាកម្មសិទ្ធិផ្ដាច់មុខរបស់យើងគឺសិទ្ធិក្នុងការជ្រើសរើសយកការប្រតិកម្មតបទៅនឹងអ្វីដែលបានកើតឡើងនៅពេលដែលយើងឈប់ប្រតិកម្មដោយសភាវគតិហើយចាប់ផ្ដើមឆ្លើយតបដោយបញ្ញាយើងគឺបានប្រែក្លាយខ្លួនឯងពីជនរងគ្រោះនៃស្ថានភាពមកជាអ្នកដឹកនាំនៃជីវិតរបស់ខ្លួនឯងវិញហើយនេះគឺជាចំណុចរបត់មួយដែលធ្វើឲ្យយើងមានសេរីភាពផ្លូវចិត្តយ៉ាងពិតប្រាកដនិងមិនរង្គោះរង្គើដោយងាយៗឡើយ3ចិត្តដែលនឹងណមិនមែនមានន័យថាគ្មានអារម្មណ៍ជឿចាប់នោះទេតែវាជាសមត្ថភាពក្នុងការទទួលស្គាល់ការជឿចាប់ដោយមិនបណ្ដោយឲ្យវាគ្រប់គ្រងទង្វើរបស់យើងឡើយការយល់ច្រឡំជាច្រើនបានគិតថាភាពរឹងមាំមានន័យថាគឺជាការដែលមិនចេះជឿចាប់ប៉ុន្តែតាមពិតទៅវាគឺគ្រាន់តែជាការទទួលស្គាល់អារម្មណ៍របស់ខ្លួនឯងដោយស្មោះត្រង់បំផុតប៉ុណ្ណោះនៅពេលដែលយើងហ៊ានប្រឈមមុខនឹងការជឿចាប់ដោយមិនរត់គេចយើងកំពុងតែដកហូតអំណាចរបស់វាដែលធ្លាប់តែគ្រប់គ្រងមកលើជីវិតរបស់យើងហើយអារម្មណ៍គឺជាសញ្ញាប្រាប់ពីស្ថានភាពខាងក្នុងមិនមែនជាចវាយនាយដែលជាអ្នកបញ្ជាឲ្យយើងធ្វើសកម្មភាពដោយខ្វះការពិចារណានោះឡើយការទុកឲ្យអារម្មណ៍ឈឺចាប់ហូរកាត់ដោយមិនបាច់ប្រតិកម្មតភ្លាមវាគឺជាវិធីសាស្ត្រការពារខ្លួនពីការបង្កើតកំហុសឆ្គងដែលនាំឲ្យស្ដាយក្រោយនៅពេលក្រោយដូច្នេះចិត្តដែលនឹងណគឺជាចិត្តដែលទុកកន្លែងឲ្យអារម្មណ៍កើតឡើងតែមិនអនុញ្ញាតឲ្យវាកាច់ចង្កូតដឹកនាំវាសនារបស់ខ្លួនយើងឡើយ
4. កំហឹងគឺជាការដាក់ទោសខ្លួនឯងចំពោះកំហុសរបស់អ្នកដទៃដូច្នេះការរក្សាចិត្តឲ្យត្រជាក់គឺជាការដោះលែងខ្លួនឯងឲ្យមានសេរីភាពនៅពេលអ្នកខឹងអ្នកដទៃរាងកាយនិងចិត្តរបស់អ្នកគឺជាអ្នកដែលទទួលរងភាពក្តៅក្រហាយនិងសម្ពាធឈាមកើនឡើងមុនគេបង្អស់អ្នកដែលធ្វើខុសដាក់យើងគេអាចនឹងកំពុងតែដេកលក់ស្រួលឬមិនដឹងខ្លួនផងថាយើងកំពុងតែខឹងតែយើងវិញបែរជាកំពុងឆេះរោរៀលនៅក្នុងចិត្តទៅវិញការជ្រើសរើសមិនខឹងមិនមែនមានន័យថាយើងយល់ស្របនឹងអំពើខុសឬក៏អំពើអាក្រក់របស់គេនោះទេតែវាមានន័យថាយើងស្រឡាញ់ខ្លួនឯងទើបយើងមិនអនុញ្ញាតឲ្យទង្វើរបស់គេមកបំផ្លាញក្តីសុខរបស់យើងការរក្សាចិត្តឲ្យត្រជាក់នេះគឺជាទម្រង់នៃការគោរពខ្លួនឯងដ៏ខ្ពង់ខ្ពស់មួយដែលបដិសេធមិនទទួលយកថ្នាំពឹសដែលអ្នកដទៃព្យាយាមបញ្ចូលមកយើងតាមរយៈការធ្វើបែបនេះយើងនឹងបានកាត់ផ្ដាច់ពីច្រវាក់នៃកំហឹងនិងការផ្ដល់សេរីភាពឲ្យបេះដូងរបស់ខ្លួនយើងបានសម្រាក 5. កុំឲ្យពាក្យសម្ដីរបស់អ្នកដទៃខ្លាចជាកុងតាក់បញ្ជាអារម្មណ៍របស់យើងបើគេសរសើរយើងក៏សប្បាយហើយបើគេជេរយើងក៏ខឹងនោះយើងឡើងជាម្ចាស់នៃចិត្តរបស់ខ្លួនឯងទៀតហើយប្រសិនបើមានអារម្មណ៍ថាយើងប្រែប្រួលទៅតាមមាត់របស់អ្នកដទៃនោះមានន័យថាយើងបានប្រគល់កូនសោនៃសុភមង្គលរបស់យើងទៅក្នុងដៃរបស់ពួកគេហើយការរស់នៅដោយពឹងផ្អែកទៅលើការវាយតម្លៃពីខាងក្រៅវានឹងធ្វើឲ្យយើងក្លាយជាមនុស្សដែលគ្មានជំហរនិងងាយរងគ្រោះបំផុតចំពោះការជឿចាប់យើងត្រូវកសាងតម្លៃខ្លួនឯងឲ្យរឹងមាំចេញពីខាងក្នុងដោយដឹងច្បាស់ថាខ្លួនយើងគឺជានរណាហើយខ្លួនយើងកំពុងតែធ្វើអ្វីបើទោះបីជាគេសរសើរក៏មិនចាំបាច់អួតអាងហើយបើទោះបីជាគេនិន្ទាក៏មិនចាំបាច់តូចចិត្តអ្វីដែរព្រោះយើងស្គាល់ខ្លួនឯងច្បាស់ជាងពួកគេទៅទៀតនៅពេលដែលយើងផ្ដាច់ខ្សែបញ្ជានេះចេញពីដៃរបស់អ្នកដទៃបានហើយយើងនឹងរកឃើញសេរីភាពដ៏អស្ចារ្យនៅក្នុងការរស់នៅជាខ្លួនឯង 6. កុំរងចាំឲ្យព្យុះភ្លៀងស្ងប់ស្ងាត់ទៅព្រមចេញក្រៅតែត្រូវរៀនរំលែងកណ្ដាលភ្លៀងដោយចិត្តស្ងប់ស្ងាត់នោះទៅជាភាពរឹងមាំពិតប្រាកដជីវិតពោពេញទៅដោយភាពមិនប្រកបប្រជាហើយការរងចាំឲ្យបញ្ហាទាំងអស់ចប់សពគ្រប់ទើបចាប់ផ្ដើមមានភាពរីករាយនោះគឺជាការខ្ជះខ្ជាយពេលវេលាដ៏មានតម្លៃរបស់អ្នកហើយភាពរឹងមាំពិតប្រាកដមិនមែនស្ថិតនៅលើស្ថានភាពជុំវិញខ្លួនល្អឥតខ្ចោះនោះទេតែវាស្ថិតនៅលើរបៀបដែលយើងជ្រើសរើសយកការឆ្លើយតបនឹងស្ថានភាពដ៏លំបាកទាំងនោះនៅពេលដែលយើងអាចរកក្តីសុខតូចៗនៅកណ្ដាលភាពវឹកវរយើងនឹងបង្កើតបាននូវភាពស៊ាំនៃផ្លូវចិត្តដែលមិនអាចបំបែកបានដោយងាយៗឧបសគ្គឬក៏ព្យុះភ្លៀងគឺជាផ្នែកមួយនៃធម្មជាតិដូច្នេះការរៀនសម្របខ្លួនគឺប្រសើរជាជាងការរអ៊ូរទាំបន្ទោសទៅលើធម្មជាតិចុងក្រោយយើងនឹងរកឃើញថាសមត្ថភាពក្នុងការញញឹមនៅពេលដែលលំបាកគឺជាជ័យជំនះដ៏ធំបំផុតរបស់មនុស្ស 7. ការព្រួយបារម្ភមិនអាចដោះស្រាយបញ្ហានៅថ្ងៃស្អែកបានទេតែវាគ្រាន់តែជាចោលលួចយកក្តីសុខនៅថ្ងៃនេះរបស់យើងប៉ុណ្ណោះការព្រួយបារម្ភគឺជាការប្រើប្រាស់ការស្រមើស្រមៃរបស់យើងដើម្បីបង្កើតរឿងដែលយើងមិនចង់ឲ្យកើតឡើងវាប្រៀបបីដូចជាការបង់ប្រាក់សម្រាប់បំណុលដែលយើងប្រហែលជាមិនដែលជំពាក់ផងក៏មិនដឹងបើទោះបីជាយើងព្រួយបារម្ភខ្លាំងប៉ុណ្ណាក៏ដោយក៏វាមិនអាចផ្លាស់ប្ដូរលទ្ធផលនៃថ្ងៃស្អែកបាននោះឡើយតែវាធ្វើឲ្យអ្នកអស់កម្លាំងក្នុងការដោះស្រាយបញ្ហានៅពេលដែលវាមកដល់ចិត្តដែលពោពេញទៅដោយក្តីបារម្ភគឺជាចិត្តដែលបាត់បង់សមត្ថភាពក្នុងការគិតនិងបាត់បង់សន្តិភាពទៅហើយវិធីដែលល្អបំផុតគឺការរៀបចំផែនការឲ្យអស់ពីសមត្ថភាពហើយទុកចិត្តទៅលើដំណើរការនៃជីវិតដែលមិនចាំបាច់បារម្ភហួសហេតុពេកនោះទេ 8. ភាពស្ងប់ស្ងាត់គឺជាចម្លើយដ៏ខ្លាំងក្លាបំផុតចំពោះសំឡេងរំខានដែលគ្មានប្រយោជន៍នៅក្នុងសង្គមដែលពោពេញទៅដោយការរិះគន់និងពាក្យចចាមអារាមមនុស្សភាគច្រើនតែងតែប្រញាប់ប្រញាល់តតាំងដើម្បីការពារខ្លួនប៉ុន្តែការតតាំងខ្លះប្រៀបបីដូចជាការចាក់ប្រេងចូលទៅក្នុងភ្លើងវាមានតែធ្វើឲ្យរឿងរ៉ាវកាន់តែធំនិងគ្មានទីបញ្ចប់ប៉ុណ្ណោះភាពស្ងប់ស្ងាត់គឺជាការបង្ហាញពីទំនុកចិត្តដ៏មាំទាំមួយដែលប្រាប់ទៅកាន់ពិភពលោកថាអ្នកមិនបានរង្គោះរង្គើដោយសារតែពាក្យសម្ដីឥតខ្លឹមសារទាំងនោះឡើយវាក៏ជាកញ្ចក់ដ៏ថ្លាមួយដែលឆ្លុះបញ្ចាំងពីភាពមិនសមរម្យរបស់អ្នកនិយាយឲ្យត្រឡប់ទៅរកពួកគេវិញដោយស្វ័យប្រវត្តិផងដែរនៅពេលដែលអ្នកជ្រើសរើសយកការមិនឆ្លើយតបចំពោះរឿងរ៉ាវដែលមិនសមនឹងតបអ្នកគឺជាអ្នកឈ្នះក្នុងសង្គ្រាមស្មារតីដែលមិនចាំបាច់បញ្ចេញកម្លាំង 9. ការឆ្លើយតបដោយហេតុផលបង្ហាញពីភាពចាស់ទុំនៃខួរក្បាលនិងការឆ្លើយតបដោយកំហឹងបង្ហាញពីការគ្រប់គ្រងរបស់សភាវគតិខួរក្បាលរបស់មនុស្សមានពីរផ្នែកសំខាន់គឺផ្នែកសភាវគតិដែលឆ្លើយតបលឿនតាមរយៈអារម្មណ៍និងផ្នែកវិភាគដែលប្រើប្រាស់ហេតុផលនិងតក្កវិជ្ជានៅពេលដែលយើងបណ្ដោយឲ្យកំហឹងដឹកមុខយើងកំពុងតែបន្ថយតម្លៃខ្លួនឯង
នៅត្រឹមតែការប្រើប្រាស់សភាវគតិការពារខ្លួនដូចជាសត្វធាតុផ្ទុយទៅវិញការផ្អាកមួយសន្ទុះដើម្បីពិចារណាមុននឹងឆ្លើយតបគឺជាលំហាត់ប្រាណនៃភាពចាស់ទុំដែលបង្ហាញពីសមត្ថភាពគ្រប់គ្រងខ្លួនឯងកម្រិតខ្ពស់មួយមនុស្សដែលមានភាពនឹងណតែងតែផ្ដល់អត្ថប្រយោជន៍ដល់ហេតុផលនិងលទ្ធផលរយៈពេលវែងជាជាងការចង់យកឈ្នះចាញ់មួយគ្រានៅក្នុងជម្លោះនេះគឺជាសញ្ញានៃភាពថ្លៃថ្នូរដែលធ្វើឲ្យអ្នកដទៃមានការគោរពនិងកោតក្រែងដល់ឯង10ចិត្តដែលនឹងណមិនមែនជាចិត្តដែលរឹងរូសទេតែជាចិត្តដែលចេះបត់បែនតាមកលៈទេសៈដោយមិនបាត់បង់គោលជំហររបស់ខ្លួនឯងភាពរឹងមាំនិងភាពរឹងរូសមានព្រំដែនខុសគ្នាតិចតួចណាស់ប៉ុន្តែលទ្ធផលរបស់វាគឺខុសគ្នាដាច់ស្រឡះដូចមេឃនឹងដីមនុស្សរឹងរូសតែងតែប្រឆាំងនឹងការពិតដើម្បីការពារភាពអាត្មានិយមរបស់ខ្លួនឯងដែលនាំឲ្យពួកគេបាក់បែកនៅពេលដែលជួបសម្ពាធខ្លាំងៗចំណែកឯចិត្តដែលរឹងមាំវិញប្រៀបបីដូចជាដើមឫស្សីដែលចេះអោនតាមកម្លាំងខ្យល់ដើម្បីកុំឲ្យបាក់ប៉ុន្តែនៅតែរក្សាឫសគល់ឲ្យជាប់នឹងដីដដែលការចេះបត់បែនគឺជាសញ្ញានៃបញ្ញាដែលអនុញ្ញាតឲ្យយើងរៀនសូត្រពីបរិយាកាសនិងកែតម្រូវវិធីសាស្ត្រដើម្បីសម្រេចគោលដៅនេះគឺជាសិល្បៈនៃការរស់នៅដែលធ្វើឲ្យយើងអាចឆ្លងកាត់រាល់ឧបសគ្គដោយភាពទន់ភ្លន់តែម៉ឺងម៉ាត់11ការអត់ធ្មត់មិនមែនជាការចោះចាញ់ទេតែជាការរងចាំពេលវេលាដែលសមស្របដើម្បីដោះស្រាយបញ្ហាដោយបញ្ញាមនុស្សជាច្រើនយល់ច្រឡំថាការអត់ធ្មត់គឺជាភាពទន់ខ្សោយឬជាការព្រមទទួលយកការគៀបសង្កត់ពីអ្នកដទៃតាមពិតទៅការអត់ធ្មត់គឺជាយុទ្ធសាស្ត្រដ៏ខ្ពង់ខ្ពស់មួយក្នុងការគ្រប់គ្រងស្ថានភាពដើម្បីកុំឲ្យខូចការធំដោយសារតែអារម្មណ៍ឆេវឆាវមួយពេលតែប៉ុណ្ណោះវាគឺជាការទិញពេលវេលាដើម្បីឲ្យអារម្មណ៍របស់យើងស្ងប់ចុះនិងឲ្យគូក្បាលផ្នែកវិភាគអាចមើលឃើញដំណោះស្រាយដែលល្អបំផុតនៅពេលដែលទឹកកំពុងតែល្អក់យើងមិនអាចមើលឃើញបាននោះទេលុះត្រាតែយើងអត់ធ្មត់រងចាំឲ្យកាកសំណល់រលាយចុះទើបទឹកនោះថ្លាឡើងវិញដូចគ្នាដែរការដោះស្រាយបញ្ហានៅពេលដែលចិត្តស្ងប់តែងតែផ្ដល់នូវលទ្ធភាពដ៏មានប្រសិទ្ធភាពនិងមានភាពយូរអង្វែងជាងការដោះស្រាយពេលដែលយើងកំពុងតែខឹង12ទុក្ខសោកភាគច្រើនគឺកើតចេញពីការចង់បានឲ្យអ្វីៗនៅដដែលខណៈដែលពិភពលោកមិនមានអ្វីដែលនៅដដែលទេគឺអ្វីៗតែងតែប្រែប្រួលជានិច្ចច្បាប់ធម្មជាតិតែមួយគត់ដែលមិនប្រែប្រួលនោះគឺអ្វីៗគ្រប់យ៉ាងតែងតែប្រែប្រួលជានិច្ចមិនថាមនុស្សវត្ថុឬអារម្មណ៍ឡើយការឈឺចាប់របស់មនុស្សកើតឡើងនៅពេលដែលយើងព្យាយាមប្រឆាំងនឹងច្បាប់ធម្មជាតិមួយនេះដែលចង់អោបក្រសោបអតីតកាលឬក៏ស្ថានភាពដែលធ្លាប់មានឲ្យនៅស្ថិតថេរការតស៊ូប្រឆាំងនឹងការផ្លាស់ប្ដូរគឺដូចជាការហែលបញ្ច្រាស់ទឹកដែលកំពុងតែហូរដែលមានតែធ្វើឲ្យយើងអស់កម្លាំងនិងរងរបួសប៉ុណ្ណោះការទទួលស្គាល់និងរៀនសម្របខ្លួនទៅនឹងការផ្លាស់ប្ដូរគឺជាគន្លឹះនៃការដោះលែងចិត្តឲ្យផុតពីទុក្ខសោកនៅពេលដែលចិត្តរបស់យើងបើកទូលាយទទួលយកភាពមិនទៀងទាត់យើងនឹងរៀនពេញចិត្តនៅបច្ចុប្បន្នភាពហើយមិនមានភ័យខ្លាចចំពោះអនាគតរបស់យើងឡើយ13ការលែងចោលមិនមែនមានន័យថាយើងបោះបង់នោះទេតែវាមានន័យថាយើងឈប់ព្យាយាមបង្ខំរឿងដែលមិនអាចទៅរួចឲ្យកើតឡើងហើយមានខ្សែបន្ទាត់ស្ដើងមួយរវាងការតស៊ូព្យាយាមនិងការរឹងទទឹងធ្វើរឿងដែលគ្មានលទ្ធផលការដែលលែងចោលគឺជាសកម្មភាពនៃសេចក្តីក្លាហានដែលហ៊ានទទួលស្គាល់ការពិតថាផ្លូវមួយនេះគឺទាល់ហើយឬមនុស្សម្នាក់នេះមិនសមនឹងយើងទេវាជាការសន្សំថាមពលជីវិតរបស់យើងដើម្បីយកទៅប្រើប្រាស់ទៅលើរឿងណាដែលមានប្រយោជន៍និងមានសង្ឃឹមថ្មីនៅខាងមុខការអោបទុកនៅអ្វីដែលធ្វើឲ្យយើងជឿចាប់មិនមែនជាក្តីស្រឡាញ់ឬការតស៊ូទេតែជាការធ្វើបាបខ្លួនឯងប៉ុណ្ណោះដូច្នេះការលែងចោលគឺជាការបើកដៃទាំងពីរឲ្យទូលាយដើម្បីត្រៀមខ្លួនទទួលយកឱកាសថ្មីៗដែលល្អប្រសើរជាងមុន14អតីតកាលគឺជាកន្លែងសម្រាប់រៀនសូត្រមិនមែនជាកន្លែងសម្រាប់រស់នៅទេបើយើងនៅតែជាប់ជំពាក់នឹងអតីតកាលយើងនឹងបាត់បង់បច្ចុប្បន្នភាពរបស់យើងអតីតកាលប្រៀបបីដូចជាសៀវភៅមួយក្បាលដែលយើងបានអានចប់ហើយយើងត្រឡប់ទៅមើលវាម្ដងម្កាលដើម្បីតែដកស្រង់មេរៀនតែប៉ុណ្ណោះប៉ុន្តែបើសិនជាយើងចំណាយពេលរាល់ថ្ងៃគឺគ្រាន់តែដើម្បីអានទំព័រចាស់ៗដដែលយើងនឹងគ្មានពេលសរសេរទំព័រថ្មីសម្រាប់ជីវិតរបស់យើងនៅថ្ងៃនេះទេការសោកស្ដាយឬក៏ការនឹករលឹកហួសហេតុវានឹងធ្វើឲ្យយើងមើលរំលងភាពស្រស់ស្អាតនិងឱកាសដែលមាននៅចំពោះមុខជីវិតដែលពិតប្រាកដគឺស្ថិតនៅត្រង់ដង្ហើមដែលកំពុងដកចេញចូលនៅពេលនេះមិនមែនស្ថិតនៅក្នុងអនុស្សាវរីយ៍ដែលបានកន្លងផុតទៅហើយនោះទេការរស់នៅក្នុងបច្ចុប្បន្នដោយមានការយកចិត្តទុកដាក់គឺជាវិធីតែមួយគត់ដើម្បីកសាងអនាគតឲ្យប្រសើរឡើងជាងអតីតកាល15រឿងខ្លះកើតឡើងមិនមែនដើម្បីឲ្យយើងយល់ទេតែដើម្បីឲ្យយើងទទួលយកនិងរៀនបន្តដំណើរទៅមុខ
ចិត្តរបស់មនុស្សតែងតែចង់ស្វែងរកហេតុផលនិងការពន្យល់សម្រាប់គ្រប់យ៉ាងដែលកើតមានឡើងនៅក្នុងជីវិតប៉ុន្តែនៅក្នុងការពិតមានរឿងរ៉ាវខ្លះដែលស្មុគស្មាញពេកឬហួសពីសមត្ថភាពនៃការយល់ដឹងរបស់យើងនៅពេលនេះការព្យាយាមជីកកកាយរកចម្លើយចំពោះរឿងដែលគ្មានចម្លើយនឹងធ្វើឲ្យយើងជាប់គាំងនៅក្នុងរង្វង់នៃទុក្ខសោកមិនចេះចប់មិនចេះហើយមេរៀនដ៏សំខាន់គឺការរៀនធ្វើចិត្តឲ្យស្ងប់ហើយទទួលយកថាវាកើតឡើងបែបនេះហើយដោយមិនចាំបាច់សួររកថាហេតុអ្វីទេការទទួលយកបែបនេះមិនមែនជាភាពល្ងងខ្លៅទេតែជាការដោះលែងខ្លួនឯងឲ្យមានសេរីភាពដើម្បីបន្តដំណើរទៅមុខទៀត16ចិត្តដែលស្មុគស្មាញព្រោះតែយើងព្យាយាមស្វែងរកចម្លើយចំពោះរឿងដែលគ្មានចម្លើយជាញឹកញាប់យើងបង្កើតទុក្ខសោកខ្លួនឯងដោយសារតែយើងមិនព្រមទទួលយកភាពមិនច្បាស់លាស់នៃជីវិតយើងព្យាយាមវិភាគទង្វើរបស់អ្នកដទៃឬព្រឹត្តិការណ៍អាក្រក់ដោយសង្ឃឹមថានឹងរកឃើញចម្លើយដ៏សមហេតុផលពេញចិត្តមួយប៉ុន្តែអាកប្បកិរិយារបស់មនុស្សខ្លះឬក៏រឿងរ៉ាវខ្លះវាកើតឡើងដោយគ្មានហេតុផលសមរម្យដែលយើងអាចយកមកគិតបាននោះឡើយការព្យាយាមតម្រូវពិភពលោកឲ្យត្រូវនឹងការគិតរបស់យើងគឺជាប្រភពនៃភាពតានតឹងដ៏ធំបំផុតនៅពេលដែលយើងហ៊ាននិយាយថារឿងនេះខ្ញុំមិនដឹងទេហើយខ្ញុំក៏មិនចង់ដឹងដែរនោះសម្ពាធចិត្តរបស់យើងនឹងត្រឡប់មកមានភាពធូរស្រាលនិងមានភាពស្ងប់សុខជាងមុន17ការភ័យទោសមិនមែនធ្វើដើម្បីអ្នកដទៃទេតែគឺធ្វើដើម្បីកុំឲ្យយើងដេកអោបភ្លើងនៃសេចក្តីស្អប់នៅក្នុងចិត្តរបស់ខ្លួនឯងមនុស្សជាច្រើនយល់ច្រឡំថាការភ័យទោសគឺជាការផ្ដល់រង្វាន់ទៅដល់អ្នកដែលធ្វើខុសឬជាការបំភ្លេចទង្វើរបស់ពួកគេផ្ទុយទៅវិញការភ័យទោសគឺជាការសម្រេចចិត្តដ៏ឈ្លាសវៃមួយដើម្បីព្យាបាលរបួសផ្លូវចិត្តរបស់ខ្លួនឯងទេនៅពេលដែលអ្នកចិញ្ចឹមបីបាច់សេចក្តីស្អប់អ្នកកំពុងតែអនុញ្ញាតឲ្យអ្នកដែលធ្វើបាបយើងបន្តធ្វើបាបចិត្តរបស់យើងជារៀងរាល់ថ្ងៃបើទោះបីជាសកម្មភាពនោះបានបញ្ចប់ហើយក្តីការភ័យទោសគឺប្រៀបបីដូចជាការលាងសម្អាតជាតិពុលចេញពីក្នុងចិត្តដើម្បីកុំឲ្យវាបង្កជំងឺរ៉ាំរ៉ៃដល់សុខភាពផ្លូវចិត្តរបស់យើងវាគឺជាការផ្ដល់អំណោយនៃសន្តិភាពដល់ខ្លួនឯងដែលមានតម្លៃជាងការសងសឹកទៅទៀត18កុំស្ដាយក្រោយចំពោះរឿងដែលបានកើតឡើងព្រោះនៅពេលនោះវាគឺជាអ្វីដែលយើងចង់បានបំផុតរៀនពីវាទៅហើយកុំឲ្យធ្វើខុសដដែលទៀតការស្ដាយក្រោយគឺជាអារម្មណ៍ដែលគ្មានប្រយោជន៍បំផុតព្រោះយើងមិនអាចត្រឡប់ពេលវេលាទៅកែប្រែអ្វីបាននោះឡើយយើងត្រូវចាំថារាល់ការសម្រេចចិត្តដែលយើងបានធ្វើនៅពេលនោះគឺផ្អែកទៅលើចំណេះដឹងអារម្មណ៍និងកលៈទេសៈដែលយើងមាននៅពេលនោះជំនួសឲ្យការបន្ទោសខ្លួនឯងក្នុងអតីតកាលចូលមើលមកខ្លួនឯងនៅក្នុងពេលបច្ចុប្បន្នដោយក្តីមេត្តានិងការយល់ដឹងកំហុសឆ្គងគឺជាគ្រូដ៏ល្អបំផុតដែលបង្រៀនយើងឲ្យចេះប្រុងប្រយ័ត្ននិងមានប្រាជ្ញាជាងមុនសម្រាប់ថ្ងៃអនាគតបើគ្មានកំហុសពីអតីតកាលទេយើងក៏ប្រហែលជាមិនមានភាពចាស់ទុំដូចថ្ងៃនេះដែរ19អ្នកមិនអាចហាមឃាត់រលកមិនឲ្យបោកបក់បានទេប៉ុន្តែអ្នកអាចរៀនជិះស្គីនៅលើរលកនោះបានហើយយ៉ាងណាមិញបញ្ហាក៏មិនអាចហាមឃាត់បានដែរតែយើងអាចរៀនដោះស្រាយវាបានការព្យាយាមហាមឃាត់បញ្ហាមិនឲ្យកើតឡើងនៅក្នុងជីវិតគឺប្រៀបបីដូចជាការឈរនៅមាត់សមុទ្រហើយស្រែកបញ្ជាឲ្យរលកឈប់បោកបក់ដូច្នោះដែរធម្មជាតិនៃជីវិតគឺតែងតែមានការផ្លាស់ប្ដូរនិងបញ្ហាប្រឈមជានិច្ចមិនថាយើងព្យាយាមគេចវេះយ៉ាងណាក៏ដោយធម្មជាតិនៃជីវិតគឺតែងតែមានការផ្លាស់ប្ដូរនិងមានបញ្ហាជានិច្ចមិនថាយើងព្យាយាមគេចវេះយ៉ាងណាក៏ដោយជំនួសឲ្យការចំណាយពេលឬក៏ចំណាយថាមពលទៅលើការភ័យខ្លាចនិងការត្អូញត្អែយើងគួរតែប្រើប្រាស់ថាមពលនោះដើម្បីអភិវឌ្ឍជំនាញដោះស្រាយបញ្ហាវិញអ្នកជិះក្តារលើរលកដ៏មានជំនាញមិនដែលខ្លាចរលកធំទេព្រោះពួកគេដឹងថារលកកាន់តែធំឱកាសបង្ហាញសមត្ថភាពមានកាន់តែខ្ពស់ដូចគ្នាដែរនៅពេលដែលយើងមានវិជ្ជានិងបញ្ញាគ្រប់គ្រាន់បញ្ហានឹងលែងជាឧបសគ្គរបស់យើងទៀតហើយតែវានឹងក្លាយទៅជាឧបករណ៍ជំរុញយើងឲ្យទៅមុខជានិច្ច20យើងមិនអាចកែប្រែមនុស្សនៅជុំវិញខ្លួនរបស់យើងបានទេតែយើងអាចកែប្រែជំរឿសនៃមនុស្សដែលយើងចង់នៅក្បែរបានការព្យាយាមផ្លាស់ប្ដូរអត្តចរិតរបស់អ្នកដទៃគឺជាគម្រោងការដែលតែងតែបរាជ័យនិងនាំមកនូវការខកចិត្តមនុស្សម្នាក់មានសិទ្ធិនិងមានដំណើរការជីវិតរៀងៗខ្លួននៅក្នុងការផ្លាស់ប្ដូរឬមិនផ្លាស់ប្ដូរទៅតាមចិត្តរបស់ពួកគេប៉ុន្តែអ្នកមានអំណាចពេញលេញក្នុងការកំណត់ព្រំដែននិងជ្រើសរើសបរិយាកាសដែលអ្នកចង់រស់នៅប្រសិនបើបុគ្គលណាម្នាក់នាំមកនូវភាពស្មុគស្មាញនិងភាពអវិជ្ជមានមកកាន់អ្នកការដើរចេញពីពួកគេគឺជាការការពារសុខភាពផ្លូវចិត្តរបស់អ្នកវាមិនមែនជាការរត់
ចោលស្រុកនោះទេជីវិតនេះគឺខ្លីមែនទែនក្នុងការចំណាយពេលជាមួយមនុស្សដែលមិនចេះឲ្យតម្លៃនិងមិនជួយឲ្យយើងរីកចម្រើននោះ21ភាពនឹងណកើតឡើងនៅពេលដែលយើងឈប់ប្រៀបធៀបជីវិតរបស់ខ្លួនឯងទៅនឹងជីវិតដែលយើងឃើញនៅលើបណ្ដាញសង្គមរបស់អ្នកដទៃបណ្ដាញសង្គមគឺជាកន្លែងដែលបង្ហាញតែផ្នែកដ៏ល្អបំផុតនិងភាពស្រស់ស្អាតបំផុតនៃជីវិតតែប៉ុណ្ណោះការយកជីវិតពិតរបស់យើងដែលពោពេញទៅដោយបញ្ហានិងការតស៊ូទៅប្រៀបធៀបនឹងរូបភាពដែលគេបានតុបតែងគឺជាការធ្វើបាបខ្លួនឯងខ្លាំងបំផុតការប្រៀបធៀបនេះគឺជាចោលលួចយកក្តីសុខនិងលួចយកការពេញចិត្តចំពោះអ្វីដែលយើងកំពុងតែមានភាពនឹងណនឹងត្រឡប់មកវិញនៅពេលដែលយើងផ្ដោតអារម្មណ៍ទៅលើផ្លូវដែលយើងកំពុងតែដើរនិងអបអរសាទររកភាពជោគជ័យតូចៗរបស់ខ្លួនយើងចូលចាំថាផ្កាមួយតងមានពេលវេលារីកខុសៗគ្នាហើយជីវិតរបស់យើងក៏មានពេលវេលាពិសេសរបស់វាដែរ22តម្លៃរបស់អ្នកមិនថយចុះឡើយបើទោះបីជាអ្នកដតីមើលមិនឃើញក៏ដោយចូលរឹងមាំឲ្យដូចត្បូងទោះបីជាធ្លាក់ទៅក្នុងភក់ក៏វានៅតែជាត្បូងដដែលតម្លៃពិតប្រាកដរបស់មនុស្សគឺស្ថិតនៅលើគុណធម៌សមត្ថភាពនិងអំពើល្អដែលបានសាងមិនមែនស្ថិតនៅលើការទទួលស្គាល់ពីអ្នកដតីទេអ្នកខ្លះអាចនឹងមើលរំលងតម្លៃរបស់យើងដោយសារតែពួកគេខ្វះការយល់ដឹងឬមានចិត្តច្រណែនឈ្នានីសប៉ុន្តែវាមិនអាចផ្លាស់ប្ដូរការពិតនៃភាពល្អរបស់យើងបានឡើយប្រៀបបីដូចជាក្របពេជ្របើទោះបីជាត្រូវបានគេបោះចោលទៅក្នុងភក់ជ្រាំក៏វានៅតែរក្សាភាពរឹងមាំនិងពន្លឺរបស់វាដដែលនៅពេលដែលយើងលាងសម្អាតវាចេញដូច្នេះចូលមានទំនុកចិត្តលើខ្លួនឯងហើយបន្តធ្វើអំពើល្អដែលមិនចាំបាច់ទាមទារការទះដៃពីនរណាឡើយពេលវេលានឹងជាអ្នកបញ្ជាក់ពីតម្លៃរបស់យើងចំពោះមនុស្សដែលស័ក្តិសមនឹងមើលវាឃើញ23កុំព្យាយាមយកឈ្នះអ្នកដតីដោយការតតាំងតែចូលយកឈ្នះដោយការធ្វើខ្លួនឯងឲ្យប្រសើរជាងមុនការប្រកួតប្រជែងដើម្បីយកឈ្នះចាញ់ជាមួយអ្នកដតីតែងតែបង្កើតបានជាសត្រូវនិងភាពតានតឹងដែលមិនចេះចប់មិនចេះហើយជ័យជំនះដែលបានមកពីការជន់ពន្លិចអ្នកដតីគឺជាជ័យជំនះដែលគ្មានកិត្តិយសនិងមិនមានក្តីសុខពិតប្រាកដឡើយវិធីសាស្ត្រដ៏ល្អបំផុតគឺជាការយកខ្លួនឯងកាលពីម្សិលមិញជាគូប្រជែងតែមួយគត់របស់យើងនៅថ្ងៃនេះនៅពេលដែលយើងផ្ដោតទៅលើការអភិវឌ្ឍខ្លួនឯងយើងនឹងក្លាយជាមនុស្សដែលពោរពេញទៅដោយសមត្ថភាពហើយសូម្បីតែអ្នកដែលធ្លាប់មើលងាយយើងក៏ត្រូវងាកមកគោរពយើងដោយខានមិនបានផងដែរនេះគឺជាការសងសឹកដ៏ផ្អែមល្ហែមនិងមានន័យបំផុតនៅក្នុងជីវិត24ចិត្តស្ងប់គឺជាអាវុធការពារខ្លួនល្អបំផុតព្រោះគ្មាននរណាអាចធ្វើឲ្យយើងជឿចាប់បានឡើយបើយើងមិនអនុញ្ញាតនោះនៅក្នុងសមរភូមិនៃជីវិតអារម្មណ៍ដែលមិននឹងណគឺជាចំណុចខ្សោយដែលងាយស្រួលបំផុតសម្រាប់ឲ្យគេវាយប្រហារនៅពេលដែលយើងមានចិត្តស្ងប់យើងនឹងមានសមត្ថភាពមើលឃើញល្បិចកលនិងបំណងមិនល្អរបស់អ្នកដទៃយ៉ាងច្បាស់ដោយមិនធ្លាក់ចូលទៅក្នុងអន្ទាក់នៃកំហឹងឡើយភាពស្ងប់ស្ងាត់ប្រៀបបីដូចជាអាវក្រោះដែលការពារសម្ដីពឹសពុលមិនឲ្យជ្រាបចូលទៅដល់បេះដូងរបស់យើងឡើយអ្នកដទៃអាចបញ្ចេញសកម្មភាពឬពាក្យសម្ដីអាក្រក់បានប៉ុន្តែពួកគេមិនអាចបង្ខំឲ្យយើងជឿចាប់បានទេប្រសិនបើចិត្តរបស់យើងបដិសេធមិនទទួលយកនោះការគ្រប់គ្រងចិត្តរបស់ខ្លួនឯងគឺជាអំណាចការពារដ៏ខ្លាំងក្លាបំផុត25មនុស្សដែលរឹងមាំពិតប្រាកដគឺជាមនុស្សដែលអាចញញឹមបានបើទោះបីជាក្នុងចិត្តកំពុងតែបាក់បែកក៏ដោយស្នាមញញឹមនៅក្នុងកលៈទេសៈនេះមិនមែនជាការលាក់ពុតឬក៏ការបោកប្រាស់ខ្លួនឯងនោះទេតែវាជាការបង្ហាញពីក្តីសង្ឃឹមវាគឺជាការប្រកាសប្រាប់ខ្លួនឯងថាបើទោះបីជាមានរឿងអាក្រក់កើតឡើងក៏ដោយក៏ជីវិតយើងនៅតែមានជ្រុងល្អផ្សេងទៀតដែលគួរឲ្យរីករាយផងដែរមនុស្សដែលរឹងមាំយល់ថាការយំសោកបោកខ្លួនមិនអាចដោះស្រាយបញ្ហាបានទេតែជាការរក្សាចិត្តឲ្យវិជ្ជមានទើបជាកម្លាំងចលករសមត្ថភាពក្នុងការរក្សាលំនឹងនិងផ្ដល់ស្នាមញញឹមដល់អ្នកដទៃក្នុងពេលដែលខ្លួនឯងកំពុងតែលំបាកគឺជាកម្រិតនៃភាពរឹងមាំខាងផ្លូវចិត្តដ៏គួរឲ្យគោរពបំផុតវាបង្ហាញថាពន្លឺនៅក្នុងចិត្តរបស់អ្នកមិនងាយនឹងត្រូវបានពន្លត់ដោយភាពងងឹតនៅខាងក្រៅឡើយ26ការគោរពខ្លួនឯងគឺជាការដឹងថាពេលណាដែលត្រូវនិយាយនិងពេលណាដែលត្រូវដើរចេញពីស្ថានភាពដែលគ្មានតម្លៃការគោរពខ្លួនឯងមិនមែនគ្រាន់តែជាការនិយាយលើកតម្កើងខ្លួនឯងទេតែគឺជាការអនុវត្តជាក់ស្ដែងតាមរយៈការសម្រេចចិត្តនៅក្នុងជីវិតប្រចាំថ្ងៃវាមានន័យថាអ្នកមិនចំណាយពាក្យសម្ដីទៅលើមនុស្សដែលមិនចង់ស្ដាប់ឬមិនយល់ពីតម្លៃនៃពាក្យសម្ដីរបស់យើងឡើយវាក៏មានន័យផងដែរថាយើងមានភាពក្លាហានក្នុងការដើរចេញពីកន្លែងដែលធ្វើឲ្យយើងមានអារម្មណ៍ថាគ្មានតម្លៃនិងមិនមានសុវត្ថិភាពផ្លូវចិត្តការដើរចេញនេះមិនមែនជាការចោះចាញ់ទេតែជាការកំណត់ស្តង់ដារសម្រាប់ជីវិតរបស់ខ្លួនឯងថាយើងស័ក្តិសមនឹងទទួលបានអ្វីដែលល្អប្រសើរជាងនេះការចេះការពារកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ខ្លួនបែបនេះគឺជាមូលដ្ឋានគ្រឹះនៃចិត្តដែលនឹងណ27កុំពឹងផ្អែកក្តីសុខលើអ្នកដទៃព្រោះ
បើគេចាក់ចេញយើងនឹងបាត់បង់ក្តីសុខទាំងនោះប៉ុន្តែបើក្តីសុខដែលកើតចេញពីខ្លួនឯងវានឹងនៅជាមួយយើងជានិច្ចការយកសុភមង្គលរបស់ខ្លួនទៅផ្ញើទុកនឹងមនុស្សម្នាក់ទៀតគឺជាការវិនិយោគដែលមានហានិភ័យខ្ពស់បំផុតនៅក្នុងជីវិតមនុស្សអាចប្រែប្រួលមនុស្សអាចចាក់ចេញហើយនៅពេលនោះយើងនឹងមានអារម្មណ៍ថាពិភពលោកទាំងមូលរលាយបាត់ទៅជាមួយពួកគេការរៀនបង្កើតក្តីសុខដោយខ្លួនឯងតាមរយៈការធ្វើអ្វីដែលខ្លួនឯងស្រឡាញ់និងការពេញចិត្តនឹងខ្លួនឯងគឺជាការសាងគ្រឹះនៃសុភមង្គលដែលមិនចេះរីងស្ងួតនៅពេលដែលអ្នកមានក្តីសុខពេញលេញនៅក្នុងខ្លួនឯងហើយការមានអ្នកដទៃចូលមកគឺគ្រាន់តែជាការបន្ថែមភាពរីករាយមិនមែនជាការបំពេញចន្លោះភាពខ្វះខាតនោះទេនេះវានឹងធ្វើឲ្យទំនាក់ទំនងរបស់អ្នកកាន់តែមានសុខភាពល្អព្រោះវាមិនមានសម្ពាធនៃការរំពឹងទុក28ភាពស្ងៀមស្ងាត់នៅពេលខឹងគឺជាសញ្ញានៃភាពឆ្លៀសវៃខាងផ្លូវអារម្មណ៍កម្រិតខ្ពស់នៅពេលដែលកំហឹងឆេះឆួលពាក្យសម្ដីដែលចេញមកភាគច្រើនគឺជាអាវុធដែលត្រៀមនឹងបំផ្លាញទំនាក់ទំនងនិងអារម្មណ៍របស់អ្នកដទៃការជ្រើសរើសនៅស្ងៀមក្នុងពេលនោះមិនមែនមានន័យថាយើងគ្មានពាក្យនិយាយទេតែវាមានន័យថាយើងកំពុងតែគ្រប់គ្រងសត្វព្រៃនៅក្នុងខ្លួនរបស់យើងមិនឲ្យចេញមកក្រៅវាគឺជាការផ្ដល់ពេលវេលាឲ្យគូក្បាលចុះត្រជាក់ដើម្បីអាចពិចារណាពីផលប៉ះពាល់និងជ្រើសរើសយកពាក្យពេចន៍ដែលសមរម្យអ្នកដែលចេះស្ងៀមស្ងាត់នៅពេលខឹងគឺជាអ្នកដែលអាចជៀសវាងពីការស្ដាយក្រោយនៅពេលក្រោយបានយ៉ាងច្រើននេះគឺជាជំនាញនៃភាពជាអ្នកដឹកនាំចិត្តខ្លួនឯងដែលមនុស្សទូទៅពិបាកនឹងធ្វើបាន29ដាំផ្កាក្នុងចិត្តខ្លួនឯងជាជាងរងចាំឲ្យអ្នកដតីយកផ្កាមកជូនកុំរងចាំឲ្យអ្នកដតីមកផ្ដល់ក្តីស្រឡាញ់ការយកចិត្តទុកដាក់ឬកោតសរសើរដែលតែងតែនាំមកនៅអារម្មណ៍ខ្វះខាតនិងការទន្ទឹងរង់ចាំដែលគួរឲ្យធុញទ្រាន់ផ្ទុយទៅវិញយើងគួរតែរៀនស្រឡាញ់ខ្លួនឯងមើលថែខ្លួនឯងនិងផ្ដល់តម្លៃឲ្យខ្លួនឯងដូចជាការដាំសួនផ្កាដ៏ស្រស់ស្អាតនៅក្នុងចិត្តរបស់ខ្លួនឯងនៅពេលដែលចិត្តរបស់យើងពោពេញទៅដោយភាពស្រស់បំព្រងនិងក្តីសុខដែលកើតចេញពីខាងក្នុងហើយយើងនឹងមិនមានអារម្មណ៍ឯកាឬក៏មិនមានអារម្មណ៍ថាត្រូវការបំពេញពីខាងក្រៅខ្លាំងពេកនោះទេក្លិនក្រអូបនៃផ្កានៅក្នុងចិត្តរបស់យើងនឹងតាក់ទាញមនុស្សល្អៗឲ្យចូលមកក្នុងជីវិតរបស់យើងដោយឯងហើយយើងគឺជាអ្នកទទួលខុសត្រូវលើសួនច្បារនៃជីវិតរបស់ខ្លួនឯង30ភាពក្លាហានមិនមែនជាការមិនចេះខ្លាចទេតែជាការបន្តធ្វើរឿងត្រឹមត្រូវបើទោះបីជាមានភាពភ័យខ្លាចក៏ដោយមនុស្សគ្រប់រូបតែងតែមានភាពភ័យខ្លាចមិនថាខ្លាចការបរាជ័យខ្លាចការរិះគន់ឬខ្លាចភាពមិនច្បាស់លាស់នោះទេប៉ុន្តែភាពខុសគ្នារវាងមនុស្សក្លាហាននិងមនុស្សកំសាកគឺនៅត្រង់ថាមនុស្សក្លាហានមិនអនុញ្ញាតឲ្យភាពភ័យខ្លាចបញ្ឈប់ដំណើររបស់ពួកគេឡើយពួកគេទទួលស្គាល់ថាខ្លួនកំពុងតែភ័យប៉ុន្តែពួកគេនៅតែបោះជំហានទៅមុខព្រោះពួកគេដឹងថាគោលដៅនេះគឺមានតម្លៃជាងភាពភ័យខ្លាចភាពក្លាហានគឺជាការយកឈ្នះទៅលើចិត្តរបស់ខ្លួនឯងមួយកម្រិតម្ដងរហូតដល់ភាពភ័យខ្លាចលែងជាឧបសគ្គដូច្នេះការរក្សាចិត្តឲ្យនឹងនរនៅក្នុងស្ថានភាពដ៏គួរឲ្យខ្លាចគឺជាកំពូលនៃភាពក្លាហាន31ការដឹងថាខ្លួនឯងមិនល្អឥតខ្ចោះហើយហ៊ានទទួលយកវាគឺជាជំហានដំបូងនៃភាពនឹងនរការព្យាយាមធ្វើខ្លួនឲ្យល្អឥតខ្ចោះគ្រប់ពេលវេលាគឺជាប្រភពនៃសម្ពាធផ្លូវចិត្តដ៏ធ្ងន់ធ្ងរបំផុតដែលមនុស្សដាក់លើខ្លួនឯងគ្មាននរណាម្នាក់នៅលើโลกនេះដែលមិនធ្លាប់ធ្វើខុសទេហើយក៏មិនមាននរណាដែលមិនមានចំណុចខ្វះខាតដែរការទទួលយកការពិតនេះគឺជាការដោះលែងដ៏អស្ចារ្យនៅពេលដែលយើងទទួលស្គាល់ភាពមិនល្អឥតខ្ចោះរបស់ខ្លួនឯងយើងនឹងលែងខ្លាចការវិនិច្ឆ័យពីអ្នកដទៃហើយយើងនឹងហ៊ានបើកចិត្តរៀនសូត្របន្ថែមវានឹងធ្វើឲ្យយើងក្លាយជាមនុស្សដែលមានចិត្តទូលាយចំពោះខ្លួនឯងនិងចំពោះកំហុសរបស់អ្នកដទៃផងដែរភាពនឹងណពិតប្រាកដគឺកើតចេញពីការស្រឡាញ់ខ្លួនឯងទាំងនៅក្នុងពេលដែលខ្លួនឯងល្អនិងទាំងដែលក្នុងពេលខ្លួនឯងនៅមានចំណុចខ្វះខាត32ទឹកដែលថ្លាមិនមែនព្រោះតែវាមិនមានកាកសំណល់ទេតែគឺព្រោះតែវាទុករយៈពេលឲ្យកាកសំណល់រលាយធ្លាក់ចុះក្រោមដូចចិត្តដែលនឹងណគឺចេះទុកពេលវេលាឲ្យបញ្ហាស្ងប់ធម្មជាតិបានបង្រៀនយើងថាភាពច្បាស់លាស់មិនមែនកើតឡើងដោយការកូរទឹកឲ្យខ្លាំងនោះទេតែដោយសារតែការទុកវានៅឲ្យស្ងៀមនៅពេលដែលចិត្តរបស់យើងកំពុងតែច្របូកច្របល់ដោយបញ្ហាការព្យាយាមបង្ខំរកដំណោះស្រាយភ្លាមច្រើនតែធ្វើឲ្យស្ថានភាពកាន់តែស្មុគស្មាញភាពនឹងណគឺប្រៀបបីដូចជាការអនុញ្ញាតឲ្យកាកសំណល់នៃអារម្មណ៍រលាយធ្លាក់ចុះទៅដល់បាតដើម្បីឲ្យសតិអាចមើលឃើញផ្លូវបានច្បាស់លាស់ឡើងវិញពេលវេលានឹងជួយបំបែកបញ្ហាដែលមើលទៅដូចជាធំដុំឲ្យคล้ายទៅជារឿងតូចតាចដែលងាយស្រួលដោះស្រាយដូច្នេះការរងចាំដោយចិត្តត្រជាក់គឺជាសិល្បៈនៃការដោះស្រាយបញ្ហាដ៏មានប្រសិទ្ធភាពបំផុត33បើអ្នកមិនអាចធ្វើជាបង្គោលភ្លើងបំភ្លឺគេបានទេ
ក៏មិនត្រូវធ្វើជាបន្លាបង្កប់នៅតាមផ្លូវគេដែរការរស់នៅដែលមានតម្លៃមិនចាំបាច់ទាល់តែធ្វើរឿងអស្ចារ្យធំដុំនោះទេត្រឹមតែជាការមិនបង្កទុក្ខទៅដល់អ្នកដទៃក៏ជាបុណ្យកុសលដ៏ប្រសើរផងដែរប្រសិនបើយើងគ្មានលទ្ធភាពជួយជ្រោមជ្រែងនរណាម្នាក់ការដកខ្លួនចេញមិនទៅរារាំងដំណើររបស់គេវាក៏ជាការគោរពដ៏ខ្ពង់ខ្ពស់មួយដែរមនុស្សម្នាក់មានការតស៊ូផ្ទាល់ខ្លួនដូច្នេះការមិនបន្ថែមបន្ទុកទៅលើស្មារបស់គេគឺជាការរួមចំណែកបង្កើតសង្គមដែលមានក្តីមេត្តាការរស់នៅដោយសន្តិភាពនិងមិនបៀតបៀនគ្នាគឺជាមូលដ្ឋានគ្រឹះនៃចិត្តដែលស្អាតបរិសុទ្ធនិងគ្មានវិបដិសារីនេះជាទស្សនវិជ្ជាដ៏សាមញ្ញមួយប៉ុន្តែវាអាចនាំមកនូវក្តីសុខយ៉ាងពិតប្រាកដដល់ខ្លួនឯងនិងអ្នកដទៃ34ជីវិតគឺដូចជាកញ្ចក់បើយើងញញឹមដាក់វានឹងញញឹមដាក់យើងវិញពិភពលោកខាងក្រៅគឺដូចជាការឆ្លុះបញ្ចាំងពីស្ថានភាពនៃពិភពលោកខាងក្នុងចិត្តរបស់យើងយ៉ាងពិតប្រាកដប្រសិនបើយើងចាប់ផ្ដើមថ្ងៃថ្មីដោយចិត្តក្តៅចិត្តរករឿងមុខក្រញើយើងនឹងជួបតែឧបសគ្គនិងមនុស្សដែលមិនគួរចូលចិត្តផ្ទុយទៅវិញនៅពេលដែលយើងចាប់ផ្ដើមផ្ដល់ស្នាមញញឹមនិងអាកប្បកិរិយាវិជ្ជមានទៅកាន់ពិភពលោកយើងនឹងទទួលបានត្រឡប់មកវិញនូវភាពរួសរាយនិងឱកាសល្អៗការផ្លាស់ប្ដូរទស្សនៈរបស់យើងគឺមានឥទ្ធិពលខ្លាំងជាងការផ្លាស់ប្ដូរទីកន្លែងឬផ្លាស់ប្ដូរមនុស្សជុំវិញខ្លួនរបស់យើងទៅទៀតចូលធ្វើជាអ្នកចាប់ផ្ដើមផ្ដល់ភាពល្អជាមុនហើយជីវិតនឹងតបស្នងយើងវិញក្នុងទម្រង់ដែលមិននឹកស្មានដល់35បញ្ហាគឺជារឿងធម្មតារបស់ជីវិតតែការរងទុក្ខគឺជាជំរើសរបស់យើងបញ្ហានិងឧបសគ្គគឺជាផ្នែកមួយដែលមិនអាចកាត់ផ្តាច់បានចេញពីជីវិតគឺដូចជាភ្លៀងនិងផ្គរតែងតែមានមកជាមួយគ្នានៅក្នុងធម្មជាតិប៉ុន្តែការបណ្ដោយឲ្យចិត្តធ្លាក់ចូលទៅក្នុងរណ្ដៅនៃទុក្ខសោកនិងការត្អូញត្អែគឺជាការសម្រេចចិត្តផ្ទាល់ខ្លួនរបស់យើងសុទ្ធសាធយើងអាចជ្រើសរើសមើលបញ្ហាជាការដាក់ទោសឬមើលវាជាលំហាត់ដើម្បីពង្រឹងសមត្ថភាពរបស់យើងក៏បានដែរនៅពេលដែលយើងបំបែកព្រឹត្តិការណ៍ចេញពីការឆ្លើយតបយើងនឹងឃើញថាយើងមានសេរីភាពក្នុងការជ្រើសរើសមិនរងទុក្ខនេះគឺជាអាថ៌កំបាំងនៃការរស់នៅដោយមានក្តីសុខបើទោះបីជាស្ថិតនៅក្នុងកលៈទេសៈដ៏លំបាកយ៉ាងណាក៏ដោយ36អ្វីដែលធ្ងន់បំផុតក្នុងโลกនេះគឺមិនមែនជាភ្នំទេតែគឺជាចិត្តដែលមិនព្រមដោះលែងវត្ថុទាំងឡាយមានទម្ងន់កំណត់របស់វាប៉ុន្តែបន្ទុកនៃចិត្តដែលកើតចេញពីការប្រកាន់ភ្ជាប់គឺគ្មានដែនកំណត់នោះទេការចងចាំរឿងជាចាប់ចាស់ការគុំគួនឬការស្ដាយក្រោយគឺប្រៀបបីដូចជាការស្ពាយដុំថ្មជាប់នឹងខ្លួនទៅគ្រប់ទីកន្លែងដែលយើងទៅការលែងមិនមែនមានន័យថាបាត់បង់នោះទេតែវាមានន័យថាយើងបានដាក់ចុះនៅអ្វីដែលធ្វើឲ្យយើងហត់នឿយដើម្បីឲ្យដៃរបស់យើងទំនេរអាចចាប់យកសេរីភាពបានចិត្តដែលស្រាលគឺជាចិត្តដែលអាចហោះហើរបានខ្ពស់និងមើលឃើញពិភពលោកក្នុងភាពស្រស់បំព្រងភាពរឹងមាំពិតប្រាកដគឺជាការមានសមត្ថភាពក្នុងការដោះលែងខ្លួនឯងចេញពីគុកដែលខ្លួនឯងបានសាង37កុំវិនិច្ឆ័យផ្លូវដែលគេដើរបើយើងមិនបានស្ថិតនៅក្នុងស្ថានភាពរបស់ពួកគេយើងតែងតែមើលឃើញតែលទ្ធផលឬទង្វើខាងក្រៅរបស់អ្នកដទៃប៉ុណ្ណោះប៉ុន្តែយើងមិនដែលដឹងពីព្យុះភ្លៀងដែលគេបានឆ្លងកាត់នោះទេការវិនិច្ឆ័យដោយគ្មានការយល់ដឹងគ្រប់ជ្រុងជ្រោយគឺជាអំពើអយុត្តិធម៌និងបង្ហាញពីភាពរាក់កំផែលនៃគំនិតនៅពេលដែលយើងព្យាយាមយល់ពីការលំបាករបស់អ្នកដទៃដោយចិត្តមេត្តាយើងនឹងឈប់រិះគន់ហើយចាប់ផ្ដើមអាណិតអាសូរវិញការបើកចិត្តទទួលយកភាពខុសគ្នានៃដំណើរជីវិតរបស់មនុស្សម្នាក់វានឹងធ្វើឲ្យចិត្តរបស់យើងស្ងប់និងលែងមានគំនិតអវិជ្ជមានហើយពិភពលោកនឹងស្រស់ស្អាតជាងនេះប្រសិនបើយើងប្រើត្រចៀកដើម្បីស្ដាប់ទុក្ខលំបាកជំនួសឲ្យការប្រើមាត់ដើម្បីកាត់សេចក្តី38ភាពងងឹតមិនអាចបណ្ដេញភាពងងឹតបានទេគឺមានតែពន្លឺទេទើបអាចធ្វើបានកំហឹងមិនអាចបំបត្តិកំហឹងបានទេគឺមានតែការអត់ឱនទេទើបអាចបំបត្តិបានការយកអំពើហិង្សាទៅតបនឹងអំពើហិង្សាវានឹងបង្កើតបានជាវដ្តនៃសោកនាដកម្មដែលមិនចេះចប់មិនចេះហើយដើម្បីឈ្នះសត្រូវពិតប្រាកដអ្នកមិនត្រូវខ្លាយជាអ្វីដែលអ្នកស្អប់នោះទេតែអ្នកត្រូវតែមានភាពប្រសើរជាងពួកគេក្តីមេត្តានិងការអត់ឱនគឺជាទឹកដ៏ត្រជាក់ដែលអាចពន្លត់ភ្លើងនៃកំហឹងឲ្យរលត់ទៅវិញបានយ៉ាងមានប្រសិទ្ធភាពនេះគឺជាច្បាប់ធម្មជាតិដែលមិនអាចកែប្រែបានហើយការអនុវត្តទាមទារនូវភាពក្លាហានខាងផ្លូវចិត្តយ៉ាងខ្លាំងអ្នកដែលនាំពន្លឺចូលទៅក្នុងស្ថានភាពដ៏ខ្មៅងងឹតគឺជាអ្នកដឹកនាំនៃស្មារតីយ៉ាងពិតប្រាកដ39ដើមឈើធំតែងតែត្រូវខ្យល់បក់ខ្លាំងមនុស្សដែលមានសមត្ថភាពនិងចិត្តធ្ងន់តែងតែជួបឧបសគ្គច្រើនកុំតូចចិត្តនៅពេលដែលអ្នកជួបបញ្ហាធំព្រោះវាជាសញ្ញាបញ្ជាក់ថាអ្នកគឺជាមនុស្សដែលមានសមត្ថភាពខ្ពស់និងមានទំនួលខុសត្រូវធំ
ធម្មជាតិតែងតែសាកល្បងមនុស្សដែលខ្លាំងជាមួយនឹងឧបសគ្គដើម្បីដកខាត់ពួកគេឲ្យកាន់តែមុតស្រួចនិងរឹងមាំដូចជាដើមឈើធំដែលផ្ដល់ម្លប់ដល់គេឯងវាត្រូវតែមានឫសចាក់ជ្រៅដើម្បីទប់ទល់នឹងខ្យល់ព្យុះបោកបក់មកលើវាការទទួលយកការពិតនេះនឹងធ្វើឲ្យអ្នកឈប់សួរថាហេតុអ្វីជាខ្ញុំហើយបដូរមកនិយាយថាស័ក្តិសមហើយដែលវាជាខ្ញុំភាពនឹងណនៅចំពោះមុខព្យុះភ្លៀងគឺជាសញ្ញានៃភាពអស្ចារ្យរបស់មនុស្ស40គ្មានផ្លូវកាត់ទៅរកភាពជោគជ័យនិងភាពស្ងប់សុខនោះទេគ្រប់យ៉ាងគឺត្រូវការបណ្ដុះបណ្ដាលនិងត្រូវការពេលវេលានៅក្នុងសម័យកាលដែលមនុស្សចង់បានអ្វីៗឆាប់រហ័សយើងច្រើនតែភ្លេចថាគុណភាពពិតប្រាកដគឺត្រូវការពេលវេលាដើម្បីកសាងភាពស្ងប់សុខនៅក្នុងចិត្តមិនមែនជាគោលដៅដែលអាចទៅដល់ក្នុងមួយថ្ងៃបានទេតែវាជាលទ្ធផលនៃការវឹកហាត់និងអត់ធ្មត់ជារៀងរាល់ថ្ងៃការព្យាយាមដើរផ្លូវកាត់តែងតែនាំឲ្យយើងជួបគ្រោះថ្នាក់ឬទទួលបានលទ្ធផលដែលមិនរឹងមាំយូរអង្វែងចូលរីករាយនឹងដំណើរការនៃការកែប្រែខ្លួនឯងម្ដងបន្តិចម្ដងបន្តិចដែលមិនចាំបាច់ប្រញាប់ប្រញាល់ពេកនោះទេការសាងសង់គ្រឹះដ៏រឹងមាំនៃជីវិតគឺជាការវិនិយោគពេលវេលាដ៏មានតម្លៃបំផុត41ពិភពលោកនេះគឺធំទូលាយណាស់កុំបិទផ្លូវខ្លួនឯងដោយសារតែរឿងតូចតាចមួយដែលមិនសមបំណងជារឿយៗយើងបណ្ដោយឲ្យការបរាជ័យមួយឬពាក្យសម្ដីរបស់អ្នកដទៃម្នាក់មកបិទបាំងឱកាសនិងភាពស្រស់ស្អាតដែលនៅសល់នៅក្នុងជីវិតវាប្រៀបបីដូចជាការបិទភ្នែកទាំងពីរមិនមើលពីព្រៃព្រឹក្សាទាំងមូលដោយសារតែស្លឹកឈើមួយសន្លឹកដែលស្វិតស្រពោនចិត្តដែលនឹងណគឺជាចិត្តដែលចេះមើលឃើញរូបភាពធំនៃជីវិតហើយដឹងថាផ្លូវនៅខាងមុខវាមានភាពវែងឆ្ងាយទៀតកុំអនុញ្ញាតឲ្យចំណុចខ្មៅតូចមួយក្លាយជាឧបសគ្គរារាំងអ្នកមិនឲ្យបន្តដំណើរទៅរកក្តីសុបិនរបស់ខ្លួនឯងឡើយពិភពលោកនៅមានរឿងច្រើនទៀតដែលកំពុងរងចាំមនុស្សដែលមិនចោះចាញ់42មុននឹងនិយាយចូលពិចារណាថាតើពាក្យនេះពិតទេចាំបាច់ទេមានប្រយោជន៍ទេបើមិនគ្រប់លក្ខខណ្ឌទេស្ងៀមស្ងាត់គឺល្អជាងពាក្យសម្ដីមានអំណាចអាចសាងសង់ឬក៏បំផ្លាញជីវិតនរណាម្នាក់បានដូច្នេះវាទាមទារនូវការប្រុងប្រយ័ត្នខ្ពស់មុននឹងការប្រើប្រាស់ពាក្យសម្ដីនោះភាពសំខាន់ទាំង3នៃការនិយាយនេះគឺជាឧបករណ៍ដែលការពារមិនឲ្យយើងបង្កើតកម្មពៀដោយមិនដឹងខ្លួនតាមរយៈវិចាររបស់យើងភាពស្ងៀមស្ងាត់នៅពេលដែលមិនមានអ្វីល្អត្រូវនិយាយមិនមែនជាភាពងងខ្លៅទេតែជាសញ្ញានៃប្រាជ្ញាដែលចេះគ្រប់គ្រងខ្លួនឯងការនិយាយតិចតែមានន័យវាប្រសើរជាងការនិយាយច្រើនដែលនាំទុក្ខដាក់ខ្លួននិងអ្នកដទៃការអនុវត្តទម្លាប់នេះនឹងធ្វើឲ្យយើងក្លាយជាមនុស្សដែលមានវិជ្ជាស័ក្តិសិទ្ធិនិងគួរឲ្យគោរព43កុំចំណាយពេលពន្យល់ខ្លួនឯងទៅកាន់មនុស្សដែលសម្រេចចិត្តមិនយល់ពីយើងមានមនុស្សមួយចំនួនស្ដាប់យើងមិនមែនដើម្បីយល់ទេតែដើម្បីរកកន្លែងវាយប្រហារឬដើម្បីការពារគំនិតរបស់ពួកគេតែប៉ុណ្ណោះការព្យាយាមពន្យល់ប្រាប់មនុស្សបែបនេះគឺជាការខ្ជះខ្ជាយថាមពលជីវិតដ៏ធំធេងដែលមិនទទួលបានផលតបស្នងអ្វីសោះអ្នកមិនត្រូវការយល់ព្រមពីអ្នកដទៃដើម្បីរស់ជាខ្លួនឯងនោះទេដរាបណាយើងដឹងថាយើងកំពុងតែធ្វើរឿងត្រឹមត្រូវការរក្សាចិត្តឲ្យស្ងប់ហើយដើរចេញពីការជជែកដេញដោលដែលគ្មានប្រយោជន៍គឺជាការថែរក្សាផ្លូវចិត្តដ៏ល្អពេលវេលារបស់អ្នកបកស្រាយបំភ្លឺការពិតមិនមែនជាពាក្យសម្ដីដែលខំប្រឹងនិយាយនោះទេ48ការរស់នៅម្នាក់ឯងដោយសន្តិភាពប្រសើរជាងរស់នៅជាមួយមនុស្សច្រើនដែលនាំតែរឿងក្តៅក្រហាយមនុស្សជាច្រើនខ្លាចការដែលរស់នៅម្នាក់ឯងប៉ុន្តែតាមពិតទៅការនៅម្នាក់ឯងដែលមានគុណភាពគឺប្រសើរជាងការរស់នៅក្នុងទំនាក់ទំនងដែលមានជាតិពុលពេលវេលានៅម្នាក់ឯងគឺជាឱកាសដើម្បីស្វែងយល់ពីខ្លួនឯងស្ដារធម៌ពលនិងរៀបចំសណ្ដាប់ធ្នាប់នៃផ្លូវចិត្តរបស់យើងការបង្ខំខ្លួនឯងឲ្យនៅក្នុងក្រុមមនុស្សដែលមិនផ្ដល់តម្លៃឬនាំតែរឿងស្មុគស្មាញគឺជាការធ្វើបាបខ្លួនឯងយ៉ាងធ្ងន់ធ្ងរចូលហ៊ានជ្រើសរើសយកភាពឯកាដែលស្ងប់ស្ងាត់ជាងយកភាពអ៊ូអរដែលពោពេញទៅដោយការសម្ដែងមិត្តល្អបំផុតដែលអ្នកត្រូវថែរក្សាគឺចិត្តរបស់អ្នកខ្លួនឯង49កុំយកកំហុសនៅថ្ងៃនេះទៅបំផ្លាញទំនាក់ទំនងដែលមានរយៈពេលច្រើនឆ្នាំកន្លងមកនៅក្នុងពេលដែលមានអារម្មណ៍ឆេវឆាវយើងងាយនឹងបំភ្លេចនៅអំពើល្អរាប់រយដែលគេធ្លាប់បានធ្វើចំពោះយើងហើយផ្ដោតទៅលើកំហុសមួយដែលនៅចំពោះមុខចិត្តដែលនឹងគឺចេះថ្លឹងថ្លែងរវាងគុណសម្បត្តិរយៈពេលវែងនិងកំហុសឆ្គងមួយពេលគឺដើម្បីកុំឲ្យយើងធ្វើការសម្រេចចិត្តខុសការអត់ធ្មត់និងការផ្ដល់ឱកាសគឺជាការតភ្ជាប់ទំនាក់ទំនងឲ្យនៅឋិតថេរក្នុងអំឡុងពេលឆ្លងកាត់ព្យុះភ្លៀងគ្មាននរណាម្នាក់ដែលល្អឥតខ្ចោះទេសូម្បីតែខ្លួនយើងផ្ទាល់ក៏ដោយដូច្នេះការយោគយល់គឺជាមូលដ្ឋានគ្រឹះនៃក្តីស្រឡាញ់កុំឲ្យកំហឹងមួយវិនាទីដុតបំផ្លាញអនុស្សាវរីយ៍ពេញមួយជីវិត50ចេះសុំទោសនៅពេលខុសនិងចេះអភ័យទោសនៅពេលដែលគេធ្វើខុសគឺជាសញ្ញានៃចិត្តដែលថ្លៃថ្នូរការសុំទោសមិនមែនជាការបាត់បង់កិត្តិយសទេ
តែជាការបង្ហាញពីការទទួលខុសត្រូវនិងភាពក្លាហានក្នុងការទទួលស្គាល់ការពិតចំណែកការអភ័យទោសគឺជាអំណាចនៃសេចក្តីល្អដែលយើងបានផ្ដល់ឲ្យអ្នកដទៃនិងការដោះលែងខ្លួនឯងមនុស្សដែលមានចិត្តទូលាយមិនទុកកំហុសឲ្យคล้ายទៅជាចិញ្ចៀងខាំងទំនាក់ទំនងនោះទេតែប្រើវាជាមេរៀនដើម្បីស្វែងយល់ពីចិត្តគ្នាភាពថ្លៃថ្នូរមិនស្ថិតនៅលើទ្រព្យសម្បត្តិទេតែស្ថិតនៅលើសមត្ថភាពក្នុងការបន្ទន់ចិត្តដាក់គ្នានេះគឺជាគុណធម៌ដែលធ្វើឲ្យជីវិតមានន័យនិងស្រស់បំព្រង51ស្ដាប់ឲ្យច្រើនជាងនិយាយព្រោះអ្នកមិនអាចរៀនអ្វីថ្មីបាននោះទេនៅពេលដែលយើងកំពុងតែនិយាយធម្មជាតិបានបង្កើតមនុស្សឲ្យមានត្រចៀកពីរមាត់តែមួយដើម្បីឲ្យយើងស្ដាប់ច្រើនជាងនិយាយនៅពេលដែលយើងនិយាយយើងគ្រាន់តែបញ្ចេញនៅអ្វីដែលយើងចេះរួចហើយប៉ុន្តែនៅពេលដែលយើងស្ដាប់យើងអាចស្រូបយកចំណេះដឹងថ្មីៗការស្ដាប់ដែលយកចិត្តទុកដាក់ក៏ជាការផ្ដល់តម្លៃដល់អ្នកដទៃនិងជួយកាត់បន្ថយការយល់ច្រឡំផងដែរចិត្តដែលនឹងណតែងតែជាចិត្តដែលចេះស្ដាប់ដោយការពិចារណាមិនមែនស្ដាប់ដើម្បីតែត្រៀមឆ្លើយតបនោះទេភាពឆ្លៀវវៃពិតប្រាកដគឺកើតចេញពីការស្ដាប់សំឡេងជុំវិញខ្លួននិងសំឡេងនៅក្នុងចិត្តរបស់យើង52ដង្ហើមចេញចូលគឺជាយុទ្ធការនៃចិត្តនៅពេលដែលចិត្តវង្វេងចូលត្រឡប់មករកដង្ហើមនោះវិញនៅក្នុងព្យុះនៃអារម្មណ៍និងគំនិតដែលវល់ដង្ហើមគឺជាកន្លែងតែមួយគត់ដែលតែងតែនៅជាមួយយើងក្នុងពេលបច្ចុប្បន្នការផ្ដោតអារម្មណ៍ទៅលើខ្យល់ដង្ហើមគឺជាវិធីសាស្ត្រជីវិតសាស្ត្រដែលជួយកាត់បន្ថយភាពតានតឹងនិងទាញសតិឲ្យត្រឡប់មកវិញភ្លាមវាប្រៀបបីដូចជាបោះយុទ្ធការដើម្បីកុំឲ្យនាវានៃចិត្តរបស់យើងរសាត់អណ្ដែតតាមរលកនៃកង្វល់ត្រឹមតែការដកដង្ហើមវែងពីរដងអាចផ្លាស់ប្ដូរស្ថានភាពខួរក្បាលនៃការភ័យខ្លាចមកជាស្ងប់ស្ងាត់បាននេះគឺជាឧបករណ៍ដ៏សាមញ្ញបំផុតប៉ុន្តែអានុភាពខ្លាំងបំផុតក្នុងការរក្សាលំនឹងផ្លូវចិត្ត53កុំធ្វើការសម្រេចចិត្តអចិន្ត្រៃយ៍លើអារម្មណ៍ដែលកើតមានឡើងបណ្ដោះអាសន្នអារម្មណ៍គឺជាអ្វីដែលប្រែប្រួលរហ័សណាស់ថ្ងៃនេះសប្បាយស្អែកអាចជាទុក្ខថ្ងៃនេះស្រឡាញ់ស្អែកអាចនឹងខឹងការសម្រេចចិត្តរឿងធំដូចជាការបែកបាក់ការឈប់ពីការងារឬការសងសឹកនៅពេលដែលអារម្មណ៍មិននឹងណគឺជាកំហុសដ៏ធំនៅពេលដែលព្យុះអារម្មណ៍ស្ងប់ស្ងាត់ទៅវិញអ្នកអាចនឹងសោកស្ដាយចំពោះអ្វីដែលអ្នកបានសម្រេចចិត្តប៉ុន្តែពេលនោះវាហួសពេលទៅហើយក្នុងការកែប្រែច្បាប់មាសគឺរងចាំសិនរហូតដល់ចិត្តត្រជាក់ទៅប្រាហេតុផលមកសម្រេចចិត្តភាពអត់ធ្មត់ក្នុងកលៈទេសៈនេះនឹងជួយសង្គ្រោះអនាគតរបស់យើង54មួយថ្ងៃមាន24ម៉ោងកុំចំណាយពេល10នាទីខឹងហើយបំផ្លាញ23ម៉ោងនិង50នាទីដែលនៅសល់វាពិតជាមិនសមហេតុផលសោះដែលយើងអនុញ្ញាតឲ្យរឿងតូចតាចមួយដែលកើតឡើងតែមួយផ្លែតមកកំណត់អារម្មណ៍របស់យើងពេញមួយថ្ងៃពេលវេលាគឺជាធនធានដែលមិនអាចយកមកវិញបានទេដូច្នេះការយកវាទៅដុតចោលដោយកំហឹងគឺជាការខាតបង់យ៉ាងធ្ងន់ធ្ងរចិត្តដែលឆ្លាតវៃចេះកំណត់ព្រំដែននៃទុក្ខសោកថារឿងនេះសូមចប់ត្រឹមនេះចុះខ្ញុំនឹងបន្តធ្វើកិច្ចការខ្ញុំទៅមុខទៀតការចេះកាត់ចិត្តលឿនជួយយើងឲ្យរីករាយនិងពេលវេលាដែលនៅសល់ជាមួយនឹងមនុស្សជាទីស្រឡាញ់ចូលគ្រប់គ្រងថ្ងៃរបស់អ្នកកុំឲ្យថ្ងៃរបស់អ្នកគ្រប់គ្រងអ្នក55ការហត់នឿយផ្លូវកាយពេលដេកលក់ក៏បាត់តែការហត់នឿយផ្លូវចិត្តត្រូវព្យាបាលដោយការស្គាល់ខ្លួនឯងយើងតែងតែយកចិត្តទុកដាក់ទៅលើការសម្រាករាងកាយប៉ុន្តែច្រើនតែមើលរំលងពីការសម្រាកផ្លូវចិត្តការហត់នឿយផ្លូវចិត្តកើតចេញពីការគិតច្រើនការព្រួយបារម្ភនិងការមិនយល់ពីតម្រូវការពិតប្រាកដរបស់ខ្លួនឯងថ្នាំព្យាបាលមិនមែនជាការដេកទេតែជាការចំណាយពេលស្ងប់ស្ងាត់ដើម្បីសន្ទនាជាមួយខ្លួនឯងនិងដោះស្រាយបញ្ហាដែលកប់ទុកនៅក្នុងចិត្តការអានសៀវភៅការសមាធិឬការធ្វើអ្វីដែលខ្លួនស្រឡាញ់គឺជាវិធីបញ្ចូលធម៌ពលដល់ព្រលឹងហើយនៅពេលដែលចិត្តរបស់យើងរឹងមាំរាងកាយរបស់យើងក៏មានកម្លាំងខ្លាំងក្លាផងដែរ56កុំខ្លាចការបរាជ័យព្រោះវាគ្រាន់តែជាវិធីមួយដែលប្រាប់យើងថាមិនទាន់ធ្វើត្រូវតែប៉ុណ្ណោះការបរាជ័យមិនមែនជាទីបញ្ចប់នោះទេតែវាជាផ្នែកមួយដ៏សំខាន់នៃដំណើរការឆ្ពោះទៅរកភាពជោគជ័យគ្រប់ការបរាជ័យសុទ្ធតែបង្កប់នូវទិន្នន័យនិងមេរៀនដែលប្រាប់យើងថាវិធីសាស្ត្រមួយណាដែលមិនមានប្រសិទ្ធភាពអ្នកដែលមានចិត្តនឹងណមិនយកការបរាជ័យមកវាយតម្លៃលើតម្លៃរបស់ខ្លួនឯងនោះទេតែចាត់ទុកវាជាគ្រូដែលបង្រៀនដែលឥតគិតថ្លៃពិភពលោកចងចាំតែនៅពេលដែលអ្នកក្រោកឈរមិនមែនចំនួនដងដែលអ្នកដួលនោះទេដូច្នេះចូលហ៊ានបរាជ័យដើម្បីរៀនឈ្នះនៅថ្ងៃក្រោយ57ចិត្តដែលនឹងណមិនមែនកើតឡើងនៅក្នុងមួយយប់ទេតែវាត្រូវការវឹកហាត់ជារៀងរាល់ថ្ងៃដូចជាសាច់ដុំដែលត្រូវការវឹកហាត់ដើម្បីរឹងមាំចិត្តរបស់យើងក៏ត្រូវការវឹកហាត់ឲ្យបានជាប់លាប់ដើម្បីឲ្យមានលំនឹងផងដែរយើងមិនអាចរំពឹងថាមនុស្សមានចិត្តត្រជាក់ភ្លាមៗទេប្រសិនបើយើងនៅតែបណ្ដោយឲ្យគំនិតអវិជ្ជមានគ្រប់គ្រងយើងរាល់ថ្ងៃការអនុវត្តសតិការអានការដាស់តឿនខ្លួនឯងនិងការពិចារណាត្រូវធ្វើឡើងជាប្រចាំថ្ងៃជោគជ័យតូចៗនៃការគ្រប់គ្រងចិត្តនៅថ្ងៃនេះនឹងក្លាយទៅជាទម្លាប់ដ៏រឹងមាំនៅថ្ងៃស្អែកភាពអត់ធ្មត់ចំពោះការរីកចម្រើនរបស់ខ្លួនឯងគឺជាគន្លឹះនៃភាពជោគជ័យ58
បើអ្នកចង់ហោះហើរអ្នកត្រូវតែលែងចោលនៅអ្វីដែលទាញអ្នកឲ្យធ្លាក់ចុះយើងមិនអាចទៅដល់គោលដៅថ្មីបានទេប្រសិនបើយើងនៅតែប្រកាន់ភ្ជាប់នៅទម្លាប់ចាស់គំនិតចាស់ឬទំនាក់ទំនងដែលពុលអ្វីដែលទាញយើងឲ្យធ្លាក់ចុះអាចជាការភ័យខ្លាចការសង្ស័យលើខ្លួនឯងឬការជាប់ជំពាក់នឹងអតីតកាលការលែងចោលវាទាមទារនូវសេចក្តីក្លាហានដើម្បីប្រឈមមុខនឹងភាពមិនច្បាស់លាស់ប៉ុន្តែវាក៏ជាជំហានចាំបាច់ដើម្បីទទួលបាននូវសេរីភាពផងដែរដូចជាបឡុងខ្យល់ដែលត្រូវការបោះបង់ចោលនៅបាវខ្សាច់ដើម្បីហោះឡើងឲ្យខ្ពស់ជីវិតយើងក៏ត្រូវការលះបង់ដើម្បីភាពរីកចម្រើនផងដែរចូលជ្រើសរើសភាពស្រាលនៃចិត្តដើម្បីហោះហើរទៅរកក្តីសុបិន59សុភមង្គលមិនមែនជាគោលដៅទេតែជាវិធីសាស្ត្រនៃការធ្វើដំណើរមនុស្សភាគច្រើនយល់ថាតើតែខ្ញុំមានផ្ទះតើតែខ្ញុំមានលុយទើបខ្ញុំមានក្តីសុខនេះគឺជាការដាក់លក្ខខណ្ឌដែលធ្វើឲ្យបច្ចុប្បន្នភាពនៃជីវិតរបស់ពួកគេគឺគ្មានន័យសុភមង្គលពិតប្រាកដគឺជាសមត្ថភាពក្នុងការរីករាយនិងរឿងតូចតាចនៅតាមផ្លូវក្នុងពេលដែលយើងកំពុងតែដើរទៅរកគោលដៅប្រសិនបើអ្នកមិនអាចរកក្តីសុខនៅពេលនេះបានទេអ្នកក៏ប្រហែលជាមិនអាចរកឃើញវាដែរនៅពេលដែលអ្នកទៅដល់គោលដៅចិត្តដែលនឹងណត្រូវចេះបង្កើតក្តីសុខគ្រប់ដង្ហើមចេញចូលដោយមិនរងចាំថ្ងៃស្អែកនោះឡើយជីវិតគឺជាអ្វីដែលកំពុងកើតឡើងនៅពេលនេះ60អ្វីដែលអ្នកគិតនឹងคล้ายជាពាក្យសម្ដីអ្វីដែលអ្នកនិយាយនឹងคล้ายជាទង្វើហើយអ្វីដែលអ្នកធ្វើវានឹងคล้ายជាទម្លាប់នឹងកំណត់ជោគវាសនារបស់យើងនេះគឺជាច្បាប់នៃហេតុផលដែលបង្ហាញថាជោគវាសនារបស់យើងចាប់ផ្ដើមចេញពីចំណុចតូចបំផុតគឺការគិតបើយើងបណ្ដោះគំនិតល្អជីវិតរបស់យើងនឹងដើរទៅរកផ្លូវល្អបើយើងបណ្ដោះគំនិតអវិជ្ជមានវាសនារបស់យើងនឹងជួបតែរឿងងងឹតដូច្នេះការថែរក្សាសួនច្បារនៃគំនិតឲ្យស្អាតស្អំគឺជាការងារសំខាន់បំផុតរបស់មនុស្សម្នាក់ៗចិត្តដែលនឹងណគឺជាអ្នកយាមទ្វារដែលមិនអនុញ្ញាតឲ្យគំនិតអាក្រក់ចូលមកបង្កផលប៉ះពាល់ដល់វាសនារបស់យើងឡើយយើងគឺជាអ្នកនិពន្ធនៃជីវិតរបស់ខ្លួនឯងតាមរយៈការគិតរបស់យើង61ចុងក្រោយយើងត្រូវចាំថាគ្មានអ្វីដែលស្ថិតថេររហូតនោះទេសូម្បីតែទុក្ខសោកដែលយើងកំពុងតែជួបនៅពេលនេះក៏ដោយនេះគឺជាសច្ចភាពនៃជីវិតដែលផ្ដល់ក្តីសង្ឃឹមខ្លាំងបំផុតដល់មនុស្សដែលកំពុងតែជួបការលំបាកគ្រប់យ៉ាងនៅក្នុងโลกតែងតែមានការផ្លាស់ប្ដូរយប់ងងឹតវានឹងត្រូវជំនួសដោយពន្លឺថ្ងៃហើយព្យុះភ្លៀងក៏វានឹងត្រូវស្ងប់ទៅវិញជាមិនខានការយល់ដឹងពីភាពមិនទៀងទាត់នេះជួយឲ្យយើងមិនអួតអាងនៅពេលដែលជោគជ័យនិងមិនអស់សង្ឃឹមនៅពេលដែលយើងបរាជ័យទុក្ខសោករបស់យើងនៅពេលនេះវាគ្រាន់តែជាភ្លៀងបណ្ដោះអាសន្នប៉ុណ្ណោះវានឹងចាក់ចេញទៅវិញនៅពេលដែលដល់ពេលវេលារបស់វាចូលរក្សាចិត្តឲ្យនឹងរងចាំពេលវេលានោះមកដល់ដោយក្តីសង្ឃឹមនិងស្នាមញញឹមអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា